ណាស់ឯព្រះអង្គទៅនេះចាប់ព្រះវិញ្ញាសាទី1គឺប្រាជ្ញាទី2គឺសុខកបាចិត្តយៈអាទី2និងទី3បរិទេសរិយៈ4អញ្ចឹងកាលចាប់យកវិញ្ញាសាគឺប្រាជ្ញា4និងបរិទេសរិយៈក្នុងប្រាជ្ញា4និងបរិទេសរិយៈហ្នឹងបើសិនមកផងសូត្រប្រាជ្ញាមិនទេមិនសូត្របរិទេសរិយៈទេគឺឆ្លៅសំណួរតែម្ដងអរគុណចាំសូមសូត្រប្រមូលបីវត្តក្នុងសូត្របរាជ្យពួនសូមនិមន្ត
សួរសំណួរទី2បាទមកជាព្រះវិន័យទាំងមូលឬយ៉ាងដូចម្ដេចបាទមកជាចំណែកមួយនៃព្រះអត់ទៅទីប្រាំដែរសូមសម្រាប់